េចពុទ្ធវចនៈគឺជាការផ្សាយសម្លេងនៃធម្មទានដែលជាពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធព្រះសតន្តបិដកមជ្ឈិមនិកាយមូលបណ្ណសកាតាទយភាគ22មហាយមកវៈចូលកោសង្កសាលសោទី1វៈ1ខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមានព្រះភាទ្រង់គង់នៅក្នុងព្រះពលាឥដ្ឋទៀបនាតិកក្រៀមសម័យនោះឯងព្រះអនុរុទ្ធមានអាយុព្រះនន្ទយៈមានអាយុនិងព្រះកេមលៈមានអាយុនៅក្នុងព្រៃឈ្មោះកោសង្កសាលវ័នមួយលេខយោបញ្ជាក់ពាក្យថាកោសង្កសាលវ័ននេះជាឈ្មោះព្រៃដែលអាស្រ័យនឹងឈើធំមួយដើមដុះប្រគៀបចេញមានសន្តានដោយស្នែងគោគ្រានោះព្រះមានព្រះភាចេញចាកទីសងំក្នុងសាយនហសម័យហើយចូលទៅក្នុងព្រៃកោសង្កសាលវ័ននោះអ្នករសាព្រៃបានឃើញព្រះមានព្រះភាកំពុងស្ដេចទៅអំពីចម្ងាយលោកឃើញហើយក៏និយាយនឹងព្រះមានព្រះភាយ៉ាងនេះថាណែសមណៈសូមលោកកុំចូលទៅក្នុងព្រៃនោះឡើយព្រោះក្នុងព្រៃនោះមានកលបុត្របីរូបជាអ្នកប្រាថ្នានៅប្រយោជន៍បំរុងខ្លួនសូមលោកកុំធ្វើនៅសេចក្តីអបសុខដល់កលបុត្រទាំងនោះឡើយព្រះអនុរុទ្ធមានអាយុបានឮពាក្យអ្នករសាព្រៃកំពុងជជែកនឹងព្រះមានព្រះភាលុះឮហើយក៏បាននិយាយនឹងអ្នករសាព្រៃយ៉ាងនេះថាមនាអ្នករសាព្រៃដ៏មានអាយុអ្នកកុំខ្វល់ព្រះមានព្រះភាឡើយព្រោះព្រះមានព្រះភាជាសាស្ត្រាចារ្យរបស់យើងទ្រង់ស្ដេចមកដល់ហើយលំដាប់នោះព្រះអនុរុទ្ធមានអាយុក៏ចូលទៅរកព្រះនន្ទយៈមានអាយុនិងព្រះកេមលៈមានអាយុលុះចូលទៅដល់ហើយក៏បាននិយាយនឹងព្រះនន្ទយៈមានអាយុផងព្រះកេមលៈមានអាយុផងយ៉ាងនេះថាមនាលោកមានអាយុទាំងឡាយចូលលោកមកនេះមនាលោកមានអាយុទាំងឡាយចូលលោកមកនេះព្រះមានព្រះភាជាបរមគ្រូនៃយើងព្រះអង្គស្ដេចមកដល់ហើយគ្រានោះព្រះអនុរុទ្ធមានអាយុព្រះនន្ទយៈមានអាយុនិងព្រះកេមលៈមានអាយុក្រោកទទួលព្រះមានព្រះភាមួយអង្គទទួលបាតនិងជីវររបស់ព្រះមានព្រះភាមួយអង្គក្រាលអាសនៈមួយអង្គទៀតតម្កល់ទឹកទុកសម្រាប់លាងព្រះបាទព្រះមានព្រះភាក៏គង់លើអាសនៈដែលភិក្ខុក្រាលថ្វាយលុះគង់រួចក៏ទ្រង់ឲ្យលាងព្រះបាទចំណែកព្រះថេរៈមានអាយុទាំងនោះនាំគ្នាថ្វាយបង្គំព្រះមានព្រះភារួចអង្គុយក្នុងទីដ៏សមគួរព្រះមានព្រះភាបានត្រាស់នឹងព្រះអនុរុទ្ធមានអាយុដែលអង្គុយក្នុងទីដ៏សមគួរហើយយ៉ាងនេះថាមនាលអនុរុទ្ធទាំងឡាយអ្នកទាំងឡាយល្មមអត់ធន់បានឬទេមួយលេខយោបញ្ជាក់ពាក្យថាអនុរុទ្ធទាំងឡាយជាវោហាហៅរូបដល់ព្រះនន្ទយៈនិងព្រះកេមលៈផងអ្នកទាំងឡាយល្មមប្រព្រឹត្តទៅបានស្រួលឬទេអ្នកទាំងឡាយមិនលំបាកដោយអាហារបិណ្ឌបាតទេឬភិក្ខុទាំងឡាយក្រាបបង្គំទូលថាបបិទ្ធព្រះមានព្រះភាខ្ញុំព្រះអង្គទាំងឡាយល្មមអត់ធន់បានបបិទ្ធព្រះមានព្រះភាខ្ញុំព្រះអង្គទាំងឡាយល្មមប្រព្រឹត្តទៅបានស្រួលសូមទ្រង់ព្រះមេត្តាប្រោសមួយទៀតខ្ញុំព្រះអង្គទាំងឡាយមិនបានលំបាកដោយបិណ្ឌបាតទេមនាលអនុរុទ្ធទាំងឡាយចុះអ្នកទាំងឡាយព្រមព្រៀងស្រស់ស្រួលមិនទាស់ទែងគ្នាដូចជាទឹកដោះលីទឹករមិលមើលគ្នាទៅវិញទៅមកដោយចាក់ខុគួរឲ្យស្រឡាញ់ទេឬបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គទាំងឡាយជាអ្នកព្រមព្រៀងស្រស់ស្រួលមិនទាស់ទែងគ្នាដោយទឹកដោះលីទឹករមិលមើលគ្នាទៅវិញទៅមកដោយចាក់ខុគួរឲ្យស្រឡាញ់តែម្យ៉ាងមនាលអនុរុទ្ធទាំងឡាយចុះអ្នកទាំងឡាយព្រមព្រៀងស្រស់ស្រួលមិនទាស់ទែងគ្នាដោយទឹកដោះលីទឹករមិលមើលគ្នាទៅវិញទៅមកដោយចាខុគួរឲ្យស្រឡាញ់ដោយម្ដីខ្លះបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមានសេចក្តីត្រេះរិះក្នុងទីនេះយ៉ាងនេះថាអាត្មាអញពេញហៅមានលៀបអាត្មាអញពេញហៅបានស្រួលត្រង់ដែលអាត្មាអញ នៅជាមួយនឹងពួកសព្រាមចារីមានសភាពយ៉ាងនេះដូច្នេះបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គនោះបានតាំងកាយកម្មប្រកបដោយមេត្តាទៅរកលោកមានអាយុទាំងនេះទាំងទីចំពោះមុខទាំងទីកំបាំងមុខតាំងវិជ័យកម្មប្រកបដោយមេត្តាតាំងមโนកម្មប្រកបដោយមេត្តាទាំងទីចំពោះមុខទាំងទីកំបាំងមុខបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គនោះមានសេចក្តីត្រេះរិះយ៉ាងនេះថាបើដូច្នោះគួរតែអាត្មាអញដាក់ចិត្តរបស់ខ្លួនឲ្យប្រព្រឹត្តទៅតាមអំណាចនៃចិត្តរបស់លោកមានអាយុទាំងនេះឯងដូច្នេះបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គនោះក៏ដាក់ចិត្តរបស់ខ្លួនឲ្យប្រព្រឹត្តទៅតាមអំណាចនៃចិត្តរបស់លោកមានអាយុទាំងនេះឯងបបិទ្ធព្រះអង្គដ៏ចម្រើនតាមពិតកាយរបស់ខ្ញុំព្រះអង្គទាំងឡាយទីទៃពីគ្នាមែនប៉ុន្តែចិត្តមានទំនងជាមួយគ្នាចំណែកនន្តយៈមានអាយុពេយលៈចំណែកកេមិលៈមានអាយុបានក្រាបទូលព្រះមានព្រះភិក្ខយ៉ាងនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គក៏មានសេចក្តីត្រេះរិះក្នុងទីនេះយ៉ាងនេះថាអាត្មាអញពេញជាមានលាភអាត្មាអញពេញជាបានស្រួលហើយត្រង់ដែលអាត្មាអញនៅជាមួយនឹងពួកសព្រាមចារីមានសភាពយ៉ាងនេះដូច្នេះបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គនោះបានតាំងកាយកម្មប្រកបដោយមេត្តាទៅរកលោកមានអាយុទាំងនេះទាំងទីចំពោះមុខទាំងទីកំបាំងមុខតាំងវិជ័យកម្មប្រកបដោយមេត្តាតាំងមโนកម្មប្រកបដោយមេត្តាទាំងទីចំពោះមុខទាំងទីកំបាំងមុខបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គនោះមានសេចក្តីត្រេះរិះយ៉ាងនេះថាបើដូច្នោះគួរតែអាត្មាអញដាក់ចិត្តរបស់ខ្លួនឲ្យប្រព្រឹត្តទៅតាមអំណាចចិត្តរបស់លោកមានអាយុទាំងនេះឯងដូច្នេះបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គនោះក៏ដាក់ចិត្តរបស់ខ្លួនឲ្យប្រព្រឹត្តទៅតាមអំណាចនៃចិត្តរបស់លោកមានអាយុទាំងនេះឯងបបិទ្ធព្រះអង្គដ៏ចម្រើនតាមពិតកាយរបស់យើងទាំងពីរព្រះអង្គទីទៃពីគ្នាមែនប៉ុន្តែចិត្តមានទំនងជាមួយគ្នាបបិទ្ធព្រះអង្គដ៏ចម្រើនយើងខ្ញុំព្រះអង្គព្រមព្រៀងស្រស់ស្រួលមិនទាស់ទែងគ្នាដោយទឹកដោះលាយទឹករមិលមើលគ្នាទៅវិញទៅមកដោយចាកខុគួរឲ្យស្រឡាញ់យ៉ាងនេះមនាលអនុរុទ្ធទាំងឡាយត្រូវល្អហើយមនាលអនុរុទ្ធទាំងឡាយចុះអ្នកទាំងឡាយមិនប្រមាទមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានខ្លះដែរឬទេបបិទ្ធព្រះអង្គដ៏ចម្រើនយើងខ្ញុំព្រះអង្គសុទ្ធតែជាអ្នកមិនប្រមាទមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានតែមួយចំណែកមនាលអនុរុទ្ធទាំងឡាយអ្នកទាំងឡាយជាអ្នកមិនប្រមាទមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានយ៉ាងណាខ្លះបបិទ្ធព្រះអង្គដ៏ចម្រើនបណ្ដាយើងខ្ញុំព្រះអង្គក្នុងទីនេះលោកណាត្រឡប់ពីបណ្ឌបាតអំពីស្រុកមុនគេលោកនោះក៏រៀបក្រាលអាសនៈតម្កល់ទឹកឆាន់និងទឹកសម្រាប់ប្រើប្រាស់តម្កល់ទុកនៅភីសម្រាប់រំលែកបណ្ឌបាតដែលមានច្រើនលោកណាត្រឡប់ពីបណ្ឌបាតអំពីស្រុកក្រោយគេបើមានភ័ព្វដែលសេសសល់អំពីភ័ព្វដែលលោកអង្គណាបរិភោគហើយបើចង់បរិភោគក៏បរិភោគទៅបើមិនចង់បរិភោគទេក៏ចាក់ចោលក្នុងទីដែលប្រាសចាកទេនជាតិមានពណ៌ខៀវឬចាក់ចោលក្នុងទឹកដែលប្រាសចាកសត្វភីខោនោះទុកដាក់អាសនៈទុកដាក់ទឹកសម្រាប់ឆាន់និងទឹកសម្រាប់ប្រើប្រាស់ទុកដាក់ភាយសម្រាប់ផ្ទេបណ្ឌបាតនិងបោសសម្អាតរោងភ័ព្វលោកណាឃើញក្អមសម្រាប់ដាក់ទឹកឆាន់ក្អមដាក់ទឹកប្រើប្រាស់ឬក្អមសម្រាប់ដាក់ទឹកទុកក្នុងវេជ្ជកុដមានទឹកតិចឬទទេភីខោនោះតែងតែដងទឹកទុកបើភិក្ខុនោះមិនអាចនឹងលើកភារៈនោះរួចទេក៏ហៅភិក្ខុជាគំរូពីរមកដោយវិការៈនៃដៃបបិទ្ធព្រះអង្គដ៏ចម្រើនយើងខ្ញុំព្រះអង្គទុកដាក់ដោយការជួយគ្នាដោយដៃមិនចាំបាច់បញ្ចេញវាចាព្រោះកិច្ចការនោះជាបច្ច័យឡើយបបិទ្ធព្រះអង្គដ៏ចម្រើនមួយវិញទៀតយើងខ្ញុំព្រះអង្គតែងអង្គុយប្រជុំគ្នាដោយធម្មិកថាពេលមួយយប់ រាល់ថ្ងៃទី5បបិទ្ធព្រះអង្គដ៏ចម្រើនយើងខ្ញុំព្រះអង្គជាអ្នកបិណ្ឌប្រមាទមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានយ៉ាងនេះមនាលអនុរុទ្ធទាំងឡាយត្រូវល្អហើយចុះផាសុវិហារធម៌ធម៌ជាទីនៅសប្បាយដ៏វិសេសគឺញាណទស្សនៈអាចធ្វើខ្លួនឲ្យជាអរិយបានក្រៃលែងជាងមនុស្សធម៌ដែលលោកទាំងឡាយជាអ្នកបិណ្ឌប្រមាទមានព្យាយាមមានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានបានត្រាស់ដឹងយ៉ាងនេះហើយមានដែរឬទេបបិទ្ធព្រះអង្គដ៏ចម្រើនផាសុវិហារធម៌នោះដែលយើងខ្ញុំព្រះអង្គបានត្រាស់ដឹងហើយអ្វីក៏មិនមានបបិទ្ធព្រះអង្គដ៏ចម្រើនព្រោះថាក្នុងទីនេះយើងខ្ញុំព្រះអង្គប្រាថ្នាស្ងាត់ចាកកាមទាំងឡាយស្ងាត់ចាកអកុសលធម៌ទាំងឡាយជាកំណត់ក៏បានចូលបឋមឈានដែលប្រកបដោយវិតាកវិចារៈមានបេតិនិងសុខៈដែលកើតអំពីវិវេកបបិទ្ធព្រះអង្គដ៏ចម្រើននេះឯងជាផាសុវិហារធម៌ជាធម៌វិសេសគឺញាណទស្សនៈអាចធ្វើខ្លួនឲ្យជាអរិយបានដល់ក្រៃលែងជាងមនុស្សធម៌ជាធម៌វិសេសគឺញាណទស្សនៈអាចធ្វើខ្លួនឲ្យជាអរិយបានដល់ក្រៃលែងជាងមនុស្សធម៌ដែលយើងខ្ញុំព្រះអង្គជាអ្នកមិនប្រមាទមានព្យាយាមជាគ្រឿងដុតកិលេសមានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានបានត្រាស់ដឹងហើយមនាលអនុរុទ្ធទាំងឡាយត្រូវល្អហើយមនាលអនុរុទ្ធទាំងឡាយចុះផាសុវិហារធម៌ជាធម៌វិសេសគឺញាណទស្សនៈអាចធ្វើខ្លួនឲ្យជាអរិយៈដល់ក្រៃលែងជាងមនុស្សធម៌ដទៃទៀតដែលអ្នកទាំងឡាយត្រាស់ដឹងហើយដើម្បីកន្លងនៅផាសុវិហារធម៌នោះដើម្បីរងាប់នៅផាសុវិហារធម៌នោះមានដែរឬទេបបិទ្ធព្រះអង្គដ៏ចម្រើនផាសុវិហារធម៌នោះអ្វីក៏មិនមានបបិទ្ធព្រះអង្គដ៏ចម្រើនព្រោះថាក្នុងទីនេះយើងខ្ញុំព្រះអង្គប្រាថ្នាឲ្យស្ងប់រងាប់នៅវិតកៈនិងវិចារៈជាកំណត់ក៏បានចូលទុតិយឈានជាធម្មជាតិកើតមានក្នុងសន្តានរបស់ខ្លួនប្រកបដោយសទ្ធាមានសភាពជាចិត្តខ្ពស់ឯកមិនមានវិតកៈមិនមានវិចារៈមានតែបេតិនិងសុខៈដែលកើតអំពីសមាធិបបិទ្ធព្រះអង្គដ៏ចម្រើននេះជាផាសុវិហារធម៌ជាធម៌វិសេសគឺញាណទស្សនៈអាចធ្វើខ្លួនឲ្យជាអរិយៈដល់ក្រៃលែងជាងមនុស្សធម៌ដទៃទៀតដែលយើងខ្ញុំព្រះអង្គបានត្រាស់ដឹងហើយដើម្បីកន្លងនៅវិហារធម៌នោះដើម្បីរងាប់នៅវិហារធម៌នោះមនាលអនុរុទ្ធទាំងឡាយត្រូវល្អហើយមនាលអនុរុទ្ធទាំងឡាយចុះផាសុវិហារធម៌ជាធម៌វិសេសគឺញាណទស្សនៈអាចធ្វើខ្លួនឲ្យជាអរិយៈដល់ក្រៃលែងជាងមនុស្សធម៌ដទៃទៀតដែលអ្នកទាំងឡាយបានត្រាស់ដឹងហើយដើម្បីកន្លងនៅវិហារធម៌នោះដើម្បីរងាប់នៅវិហារធម៌នោះមានដែរឬទេបបិទ្ធព្រះអង្គដ៏ចម្រើនផាសុវិហារធម៌នោះអ្វីក៏មិនមានបបិទ្ធព្រះអង្គដ៏ចម្រើនព្រោះថាក្នុងទីនេះយើងខ្ញុំព្រះអង្គប្រាថ្នាប្រកបយើងខ្ញុំព្រះអង្គក៏ប្រាសចាកបេតិមានតែឧបេក្ខានិងសតិសម្បជញ្ញៈទទួលនៅសេចក្តីសុខដោយកាយបានដល់តតិយឈានដែលព្រះអរិយបុគ្គលទាំងឡាយសម្ដែងថាបុគ្គលប្រកបដោយតតិយឈានជាអ្នកមានឧបេក្ខាមានសតិនៅជាសុខនោះបបិទ្ធព្រះអង្គដ៏ចម្រើននេះជាផាសុវិហារធម៌ជាធម៌វិសេសគឺញាណទស្សនៈអាចធ្វើខ្លួនឲ្យជាអរិយៈដល់ក្រៃលែងជាងមនុស្សធម៌ដទៃទៀតដែលយើងខ្ញុំព្រះអង្គបានត្រាស់ដឹងហើយដើម្បីកន្លងនៅវិហារធម៌នោះដើម្បីរងាប់នៅវិហារធម៌នោះមនាលអនុរុទ្ធទាំងឡាយត្រូវល្អហើយមនាលអនុរុទ្ធទាំងឡាយចុះផាសុវិហារធម៌ជាធម៌វិសេសគឺញាណទស្សនៈអាចធ្វើខ្លួនឲ្យជាអរិយៈដល់ក្រៃលែងជាងមនុស្សធម៌ដទៃទៀតដែលអ្នកទាំងឡាយបានត្រាស់ដឹងហើយដើម្បីកន្លងនៅវិហារធម៌នោះដើម្បីរងាប់នៅវិហារធម៌នោះមានដែរឬទេបបិទ្ធព្រះអង្គដ៏ចម្រើនផាសុវិហារធម៌នោះអ្វីក៏មិនមានបបិទ្ធព្រះអង្គដ៏ចម្រើនព្រោះថាក្នុងទីនេះ យើងខ្ញុំព្រះអង្គប្រាថ្នាជាប្រកបយើងខ្ញុំព្រះអង្គបានលះសុខផងលះទុក្ខផងរំលត់នៅសោមនស្សនិងទោមនស្សអំពីមុនផងក៏បានដល់ចតុតឈានដែលមិនមានទុក្ខមិនមានសុខមានសតិដ៏បរិសុទ្ធដោយឧបេក្ខាបបិទ្ធព្រះអង្គដ៏ចម្រើននេះជាផាសុវិហារធម៌វិសេសគឺញាណទស្សនៈអាចធ្វើខ្លួនឲ្យជាអរិយៈដ៏ក្រៃលែងជាងមនុស្សធម៌ដទៃទៀតដែលយើងខ្ញុំព្រះអង្គបានត្រាស់ដឹងហើយដើម្បីកន្លងនៅវិហារធម៌នោះដើម្បីរងាប់នៅវិហារធម៌នោះមនាលអនុរុទ្ធទាំងឡាយត្រូវល្អហើយមនាលអនុរុទ្ធទាំងឡាយចុះផាសុវិហារធម៌ជាធម៌វិសេសគឺញាណទស្សនៈអាចធ្វើខ្លួនឲ្យជាអរិយៈដ៏ក្រៃលែងជាងមនុស្សធម៌ដទៃទៀតដែលពួកអ្នកបានត្រាស់ដឹងហើយដើម្បីកន្លងនៅវិហារធម៌នោះដើម្បីរងាប់នៅវិហារធម៌នោះមានដែរឬទេបបិទ្ធព្រះអង្គដ៏ចម្រើនផាសុវិហារធម៌នោះថ្វីក៏មិនមានបបិទ្ធព្រះអង្គដ៏ចម្រើនព្រោះថាក្នុងទីនេះយើងខ្ញុំព្រះអង្គប្រាថ្នាជាប្រកបយើងខ្ញុំព្រះអង្គកន្លងនៅពួករូបសញ្ញាមិនធ្វើទុកក្នុងចិត្តនៅពួកបដិខៈសញ្ញាដោយប្រការទាំងពួងក៏ចូលអាកាសានញ្ចាយតនឈានដោយធ្វើទុកក្នុងចិត្តថាអាកាសមិនមានទីបំផុតដូច្នេះបបិទ្ធព្រះអង្គដ៏ចម្រើននេះជាផាសុវិហារធម៌ជាធម៌វិសេសគឺញាណទស្សនៈអាចធ្វើខ្លួនឲ្យជាអរិយៈក្រៃលែងជាងមនុស្សធម៌ដទៃទៀតដែលយើងខ្ញុំព្រះអង្គបានត្រាស់ដឹងហើយដើម្បីកន្លងនៅវិហារធម៌នោះដើម្បីរងាប់នៅវិហារធម៌នោះមនាលអនុរុទ្ធទាំងឡាយត្រូវល្អហើយមនាលអនុរុទ្ធទាំងឡាយចុះផាសុវិហារធម៌ជាធម៌វិសេសគឺញាណទស្សនៈអាចធ្វើខ្លួនឲ្យជាអរិយៈក្រៃលែងជាងមនុស្សធម៌ដទៃទៀតដែលពួកអ្នកបានត្រាស់ដឹងហើយដើម្បីកន្លងនៅវិហារធម៌នោះដើម្បីរងាប់នៅវិហារធម៌នោះមានដែរឬទេបបិទ្ធព្រះអង្គដ៏ចម្រើនផាសុវិហារធម៌នោះថ្វីក៏មិនមានបបិទ្ធព្រះអង្គដ៏ចម្រើនព្រោះថាក្នុងទីនេះយើងខ្ញុំព្រះអង្គប្រាថ្នាជាប្រកបយើងខ្ញុំព្រះអង្គក៏បានកន្លងនៅអាកាសានញ្ចាយតនឈានដោយប្រការទាំងពួងបានចូលវិញ្ញាណញ្ចាយតនឈានដោយធ្វើទុកក្នុងចិត្តថាវិញ្ញាណមិនមានទីបំផុតដូច្នេះពេលយលៈកន្លងនៅវិញ្ញាណញ្ចាយតនៈដោយប្រការទាំងពួងក៏បានចូលអកញ្ចាយតនឈានដោយធ្វើទុកក្នុងចិត្តថាអ្វីតិចតួចក៏មិនមានដូច្នេះពេលយលៈកន្លងនៅអកញ្ចាយតនឈានដោយប្រការទាំងពួងក៏បានដល់នេវសញ្ញានាសញ្ញាយតនឈានបបិទ្ធព្រះអង្គដ៏ចម្រើននេះជាផាសុវិហារធម៌ជាធម៌វិសេសគឺញាណទស្សនៈអាចធ្វើខ្លួនឲ្យជាអរិយៈដ៏ក្រៃលែងជាងមនុស្សធម៌ដទៃទៀតដែលពួកយើងខ្ញុំព្រះអង្គបានត្រាស់ដឹងហើយដើម្បីកន្លងនៅវិហារធម៌នោះដើម្បីរងាប់នៅវិហារធម៌នោះមនាលអនុរុទ្ធទាំងឡាយត្រូវល្អហើយមនាលអនុរុទ្ធទាំងឡាយចុះផាសុវិហារធម៌ជាធម៌វិសេសគឺញាណទស្សនៈអាចធ្វើខ្លួនឲ្យជាអរិយៈក្រៃលែងជាងមនុស្សធម៌ដទៃទៀតដែលពួកអ្នកបានត្រាស់ដឹងហើយដើម្បីកន្លងនៅវិហារធម៌នោះដើម្បីរងាប់នៅវិហារធម៌នោះមានដែរឬទេបបិទ្ធព្រះអង្គដ៏ចម្រើនផាសុវិហារធម៌នោះថ្វីក៏មិនមានបបិទ្ធព្រះអង្គដ៏ចម្រើនព្រោះថាក្នុងទីនេះយើងខ្ញុំព្រះអង្គប្រាថ្នាជាប្រកបយើងខ្ញុំព្រះអង្គបានកន្លងនៅនេវសញ្ញានាសញ្ញាយតនឈានដោយប្រការទាំងពួងក៏បានចូលសញ្ញាវេតយតនោរធៈអាសវៈទាំងឡាយរបស់ពួកយើងខ្ញុំព្រះអង្គក៏អស់ទៅមិនសល់ព្រោះបានឃើញច្បាស់ដោយវិបស្សនាបញ្ញាបបិទ្ធព្រះអង្គដ៏ចម្រើននេះជាផាសុវិហារធម៌ជាធម៌វិសេសគឺញាណទស្សនៈអាចធ្វើខ្លួនឲ្យជាអរិយៈដ៏ក្រៃលែងជាងមនុស្សធម៌ដទៃទៀតដែលពួកយើងខ្ញុំព្រះអង្គបានត្រាស់ដឹងហើយដើម្បីកន្លងនៅវិហារធម៌នោះ ដើម្បីរងាប់នៅវិហារធម៌នោះបបិទ្ធព្រះអង្គដ៏ចម្រើនមួយទៀតយើងខ្ញុំព្រះអង្គមិនឃើញច្បាស់នៅផាសុវិហារធម៌ដទៃឲ្យលើសលប់ជាងឲ្យថ្លៃថ្លាជាងផាសុវិហារធម៌នេះទៅទៀតទេមនាលអនុរុទ្ធទាំងឡាយត្រូវល្អហើយមនាលអនុរុទ្ធទាំងឡាយផាសុវិហារធម៌ដទៃដែលលើសលប់ជាងថ្លៃថ្លាជាងផាសុវិហារធម៌នោះទៅទៀតមិនមានទេគ្រានោះឯងព្រះមានព្រះភិក្ខទ្រង់បញ្យល់ព្រះអនុរុទ្ធមានអាយុព្រះនន្ទយៈមានអាយុនិងព្រះកេមលៈមានអាយុឲ្យឃើញតាមឲ្យកាន់យកតាមឲ្យអាចហ៊ានឲ្យរីករាយដោយធម្មិកថាហើយទ្រង់ក្រោកអំពីអាសនៈស្ដេចចេញទៅលំដាប់នោះឯងព្រះអនុរុទ្ធមានអាយុព្រះនន្ទយៈមានអាយុនិងព្រះកេមលៈមានអាយុក៏តាមហែព្រះមានព្រះភិក្ខទៅហើយត្រឡប់មកអំពីទីនោះវិញព្រះនន្ទយៈមានអាយុនិងព្រះកេមលៈមានអាយុបាននិយាយនឹងព្រះអនុរុទ្ធមានអាយុយ៉ាងនេះថាយើងទាំងឡាយបាននៅវិហារសមាបត្តិទាំងឡាយនេះផងនេះផងដូច្នេះដែរឬទេបានជាព្រះអនុរុទ្ធមានអាយុប្រកាសគុណរបស់យើងដរាបអំពីការអស់ទៅនៃអាសវៈទាំងឡាយក្នុងទីចំពោះព្រះភ័ក្ត្រនៃព្រះមានព្រះភិក្ខព្រះអនុរុទ្ធតបថាលោកដ៏មានអាយុទាំងឡាយមិនបានប្រាប់ដល់យើងខ្ញុំយ៉ាងនេះទេថាយើងទាំងឡាយជាអ្នកបាននៅវិហារសមាបត្តិទាំងឡាយនេះផងនេះផងដូច្នេះមែនប៉ុន្តែខ្ញុំកំណត់ដឹងចិត្តរបស់លោកមានអាយុទាំងឡាយដោយចិត្តរបស់ខ្ញុំថាលោកមានអាយុទាំងឡាយនេះបាននៅវិហារសមាបត្តិនេះផងនេះផងដូច្នេះទាំងពួកទេវតាសោតក៏បានប្រាប់សេចក្តីនោះដល់ខ្ញុំថាលោកមានអាយុទាំងឡាយនេះបាននៅវិហារសមាបត្តិនេះផងនេះផងដូច្នេះបានជាព្រះមានព្រះភិក្ខទ្រង់ត្រាស់សួរបញ្ជាក់នៅបញ្ហាខ្ញុំក៏បានព្យាករណ៍ពាក្យនោះរួចហើយគ្រានោះឯងមានយម្នាក់ឈ្មោះទីខៈបរជនៈចូលទៅគាល់ព្រះមានព្រះភិក្ខលុះចូលទៅដល់ហើយក៏ក្រាបថ្វាយបង្គំព្រះមានព្រះភិក្ខរួចស្ថិតនៅក្នុងទីដ៏សមគួរទីខៈបរជនៈយៈស្ថិតនៅក្នុងទីដ៏សមគួរហើយក៏បានក្រាបបង្គំទូលព្រះមានព្រះភិក្ខយ៉ាងនេះថាព្រះតថាគតអរហន្តសម្មាសម្ពុទ្ធនិងកលបុត្រទាំង3រូបនេះគឺព្រះអនុរុទ្ធមានអាយុព្រះនន្ទយៈមានអាយុនិងព្រះកេមលៈមានអាយុគង់នៅក្នុងប្រទេសណាបបិទ្ធព្រះអង្គដ៏ចម្រើនប្រទេសនោះជាលាភរបស់ពួកអ្នកដែនវិជីបបិទ្ធព្រះអង្គដ៏ចម្រើនប្រទេសនោះជាលាភដែលប្រជាជនអ្នកដែនវិជីបានល្អហើយពួកភូមិទេវតាបានឮសំឡេងរបស់ទីខៈបរជនៈយៈហើយក៏ធ្វើសំឡេងរាន់ឮឡើងទៅថាអោណោព្រះតថាគតអរហន្តសម្មាសម្ពុទ្ធនិងកលបុត្រទាំង3រូបនេះគឺព្រះអនុរុទ្ធមានអាយុព្រះនន្ទយៈមានអាយុនិងព្រះកេមលៈមានអាយុគង់នៅក្នុងប្រទេសណាមនាលអ្នកទាំងឡាយដ៏ចម្រើនប្រទេសនោះជាលាភនៃអ្នកដែនវិជីមនាលអ្នកទាំងឡាយដ៏ចម្រើនប្រទេសនោះជាលាភដែលប្រជាជនអ្នកដែនវិជីបានល្អហើយពួកចាតុមហារាជការទេវតាបានឮសំឡេងរបស់ពួកភូមិទេវតាហើយពួកតាវតឹងទេវតាពួកយាមៈទេវតាពួកតោសិតៈទេវតាពួកនមានរតីទេវតាពួកបរនិមតវសតីទេវតាពួកទេវតាដែលរាប់បញ្ចូលក្នុងពួកព្រហ្មក៏បានធ្វើសំឡេងឲ្យដន់ឮឡើងថាអោណោព្រះតថាគតព្រះអរហន្តសម្មាសម្ពុទ្ធនិងកលបុត្រទាំង3រូបនេះគឺព្រះអនុរុទ្ធមានអាយុព្រះនន្ទយៈមានអាយុនិងព្រះកេមលៈមានអាយុគង់នៅក្នុងប្រទេសណាមនាលអ្នកទាំងឡាយដ៏ចម្រើនប្រទេសនោះជាលាភរបស់ពួកអ្នកដែនវិជីមនាលអ្នកទាំងឡាយដ៏ចម្រើនប្រទេសនោះជាលាភដែលប្រជាជនអ្នកដែនវិជីបានល្អហើយក៏ក្នុងគណៈមួយរំពេចនោះសំឡេងឮកងរំពងរហូតទៅដល់ព្រហ្មលោកដោយប្រការដូចនេះថាមនាទីខៈដំណើរនោះយ៉ាងនឹងហើយមនាទីខៈដំណើរនោះយ៉ាងនឹងហើយមនាទីខៈកលបុត្រទាំង3រូបនោះចេញចាកផ្ទះអំពីត្រកូលណា បួសក្នុងសាសនាបើត្រកូលនោះមានចិត្តជ្រះថ្លារលឹកចំពោះកុលបុត្រទាំង3រូបនោះការរលឹកនោះនឹងនាំមកនៅប្រយោជន៍និងសេចក្តីសុខដល់ត្រកូលនោះអស់កាលយូរអង្វែងមនាទីខៈកុលបុត្រទាំង3រូបនោះចេញចាកផ្ទះអំពីវងត្រកូលណាបួសក្នុងសាសនាប្រសិនបើវងត្រកូលនោះមានចិត្តជ្រះថ្លារលឹកចំពោះកុលបុត្រទាំង3រូបនោះការរលឹកនោះតែនាំមកនៅប្រយោជន៍និងសេចក្តីសុខដល់វងត្រកូលនោះអស់កាលយូរអង្វែងមនាទីខៈកុលបុត្រទាំង3រូបនោះចេញចាកផ្ទះអំពីស្រុកណាបួសក្នុងសាសនាប្រសិនបើអ្នកស្រុកនោះមានចិត្តជ្រះថ្លារលឹកចំពោះកុលបុត្រទាំង3រូបនោះការរលឹកនោះតែនាំមកនៅប្រយោជន៍និងសេចក្តីសុខដល់អ្នកស្រុកនោះអស់កាលយូរអង្វែងមនាលទីខៈកុលបុត្រទាំង3រូបនោះចេញចាកផ្ទះអំពីនិគមណាបួសក្នុងសាសនាប្រសិនបើនិគមនោះមានចិត្តជ្រះថ្លារលឹកចំពោះកុលបុត្រទាំង3រូបនោះការរលឹកនោះតែនាំមកនៅប្រយោជន៍និងសេចក្តីសុខដល់អ្នកនិគមនោះអស់កាលយូរអង្វែងមនាទីខៈកុលបុត្រទាំង3រូបនោះចេញចាកផ្ទះអំពីនគរណាប្រសិនបើអ្នកនគរនោះមានចិត្តជ្រះថ្លារលឹកចំពោះកុលបុត្រទាំង3រូបនោះការរលឹកនោះតែនាំមកនៅប្រយោជន៍និងសេចក្តីសុខដល់អ្នកនគរនោះអស់កាលយូរអង្វែងមនាលទីខៈកុលបុត្រទាំង3រូបនោះចេញចាកផ្ទះអំពីជនបទណាបួសក្នុងសាសនាប្រសិនបើអ្នកជនបទនោះមានចិត្តជ្រះថ្លារលឹកចំពោះកុលបុត្រទាំង3រូបនោះការរលឹកនោះតែនាំមកនៅប្រយោជន៍និងសេចក្តីសុខដល់អ្នកជនបទនោះអស់កាលយូរអង្វែងមនាលទីខៈប្រសិនបើពួកសត្វទាំងអស់មានព្រះហឫទ័យជ្រះថ្លារលឹកចំពោះកុលបុត្រទាំង3រូបនោះការរលឹកនោះតែនាំមកនៅប្រយោជន៍និងសេចក្តីសុខដល់ពួកសត្វទាំងអស់អស់កាលយូរអង្វែងមនាលទីខៈប្រសិនបើពួកព្រាហ្មណ៍ទាំងអស់ពេយលៈមនាលទីខៈប្រសិនបើពួកវេសៈទាំងអស់មនាលទីខៈប្រសិនបើពួកសតៈទាំងអស់មានចិត្តជ្រះថ្លាការរលឹកចំពោះកុលបុត្រទាំង3រូបនោះការរលឹកនោះតែនាំមកនៅប្រយោជន៍និងសេចក្តីសុខដល់ពួកសតៈទាំងអស់អស់កាលយូរអង្វែងមនាលទីខៈប្រសិនបើលោកព្រមទាំងទេវលោកមេរលោកព្រហ្មលោកនិងពពួកសត្វព្រមទាំងសមណព្រាហ្មណ៍ព្រមទាំងមនុស្សជាសមានទេពនិងមនុស្សដសេះមានចិត្តជ្រះថ្លារលឹកចំពោះកុលបុត្រទាំង3រូបនោះការរលឹកនោះតែនាំមកនៅប្រយោជន៍ដល់លោកព្រមទាំងទេវលោកមេរលោកព្រហ្មលោកដល់ពពួកសត្វព្រមទាំងសមណៈនិងព្រាហ្មណ៍ព្រមទាំងមនុស្សជាសមាទេពនិងមនុស្សដសេះអស់កាលយូរអង្វែងមនាលទីខៈអ្នកចូលមើលកុលបុត្រទាំង3រូបនោះប្រតិបត្តិដើម្បីប្រយោជន៍ដល់ជនច្រើនដើម្បីសេចក្តីសុខដល់ជនច្រើនដើម្បីអនុគ្រោះដល់សត្វលោកដើម្បីប្រយោជន៍ដើម្បីគុណដើម្បីសេចក្តីសុខដល់ទេវតានិងមនុស្សទាំងឡាយជាកំណត់ព្រះមានព្រះភិក្ខបានត្រាស់សេចក្តីនេះចប់ហើយទីខៈបរចនយៈក៏ពេញចិត្តត្រេកអរចំពោះភាសិតរបស់ព្រះមានព្រះភិក្ខចប់ចូលៈកោសង្កសាលសោទី1សាធវអស់លោកអ្នកសាទសពបរោះទាំងឡាយសូមអនុមោទនាស្ដាប់ព្រះសុតន្តបិដកមជ្ឈិមនិកាយមូលបណ្ណសកាតតិយភាគ22វគ្គ2ក្រោយបន្តទៀត។